អញ្ចឹងមុននឹងចូលដល់កម្មវិធីខ្ញុំបាទសូមជូនដំណឹងរីករាយនិងឆ្ងាញ់ឆ្ងាញ់បាទព័ត៌មាននេះគឺថាសម្រាប់អ្នកនៅខេត្តសៀមរាបបាទដែលអត់ទាន់បានដឹងកន្លែងឆ្ងាញ់បាទគឺថាកន្លែងឆ្ងាញ់ឥឡូវនេះទូទស្សន៍ TNM ទើបតែទទួលបានថាកន្លែងនោះឆ្ងាញ់ហើយមានភ្ញៀវចូលទៅច្រើនផាសុខភាពទៀតអញ្ចឹងបើបងប្អូនចង់ដឹងសូមតាមដានជាមួយខ្ញុំបាទកន្លែងឆ្ងាញ់នេះគឺថាមានស៊ុបចង្កាក់មានជាហៅថា Volcano នៅសាខាខេត្តសៀមរាបដែលបើកសម្ពោធនៅថ្ងៃទី20ខែធ្នូឆ្នាំ2018ម្សិលមិញនេះបាទដោយមានការបញ្ចុះតម្លៃ 20% ចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី30បាទគឺថាបញ្ចុះតម្លៃ10ថ្ងៃបាទ 20% ចុះតែ10ថ្ងៃទេបងប្អូនសូមអញ្ជើញទៅញ៉ាំស៊ុបចង្កាក់ដែលមានរសជាតិគ្រប់រសជាតិទាំងអស់បាទផ្លែផ្លែហើយអ្វីដែលពិសេសជាងគេនោះគឺថាមានស៊ុបខ្យងបាទស៊ុបខ្យងហ្នឹងគឺថាបងប្អូនអត់សូវដែរភ្លក់ទេបាទអញ្ចឹងបើតាមលោកអុកញ៉ាវ័យក្មេងគាត់ប្រាប់ខ្ញុំថាស៊ុបខ្យងនេះឆ្ងាញ់ណាស់ហើយស៊ុបចង្កាក់ហ្នឹងគឺថាគឺខេត្តសៀមរាបហ្នឹងគឺកំពុងតែល្បីបាទគឺថាចាប់ពីបើកគឺដល់រហូតដល់ចប់គឺភ្ញៀវចូលពេញតែម្ដងបាទអញ្ចឹងប្រសិនបើបងប្អូននៅឯខេត្តសៀមរាបឬក៏អ្នកចង់ឆ្លងកាត់នៅខេត្តសៀមរាបនោះសូមអញ្ជើញទៅដល់ហាងស៊ុបចង្កាក់ដែលមានជាហៅ Volcano មានទីតាំងនៅផ្លូវអប្សរាចិត្តមន្ទីរសាចិត្តមន្ទីរប្រៃនីអាស៊ានក្បែររវងមូលអង្គរខ្ជុងយូបាទអញ្ចឹងនេះគឺជាដំណឹងដ៏រីករាយដ៏ឆ្ងាញ់បាទសម្រាប់បងប្អូនយុវវ័យយុវតីបាទសម្រាប់ចាស់ចាស់ល្ងាចដាក់អស់កម្លាំងមន្ត្រីរាជការផុតពីការងាររដ្ឋបាលទៅអាចទៅអង្គុយញ៉ាំស៊ុបចង្កាក់នឹងគឺឆ្ងាញ់ហើយជាពិសេសហូបស៊ុបខ្យងបាទយើងអត់ដែរមានទេហើយស៊ុបហ្នឹងគឺថាមានគ្រប់រសជាតិទាំងអស់បាទឆ្ងាញ់ណាស់ហើយម្ហូបអាហារគឺថាពោពេញទៅដោយផាសុខភាពបាទហើយមានអ្នកបម្រើគឺថារសរាយរាក់ទាក់បាទមិនខុសបំណងទេបាទសូមអញ្ជើញទៅដល់ហាងស៊ុបចង្កាក់ Volcano ទៅគឺបងប្អូនយើងមិនខុសបំណងទេបាទនឹងហើយសូមអរគុណហើយបើសិនជាមានបំណងទៅមុនខ្លាចអត់មានកន្លែងបងប្អូនអាចកក់បាទព្រោះតែអត់បានកក់មុនហើយចូលអត់មានកន្លែងគួយទេបាទបាទអញ្ចឹងបងប្អូនអាចកក់មុនតាមរយៈលេខ099 999 640បាទសូមជូនលេខម្ដងទៀតបាទបងប្អូនត្រូវការកក់មុនបាទខ្លាចអត់កន្លែងគួយនោះសូមអញ្ជើញខលទៅលេខ099 993 បាទ640បាទនោះបងប្អូននឹងទទួលបានកន្លែងហើយជាស្រេចបងប្អូនទៅដល់ដឹងតែមកឆ្ងាញ់ហ្មងបាទបាទហើយមានអ្នកបម្រើនោះរាក់ទាក់រស់នេះណាស់បាទហើយសូមអរគុណដែរបាទសូមអរគុណដល់លោកអញ្ញាវ័យក្មេងឲ្យមុខរបរលោកអញ្ញាប្រកបទៅដោយភាពរីកចម្រើនទៅថ្ងៃអនាគតបាទសូមអរគុណ